ធនាគារហាថាជាមួយនឹងធនាគារ MUFG មជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុន CJCC និងសមាគមពាណិជ្ជកម្មនិងវិនិយោគកម្ពុជាជប៉ុន CJBI ពួតដៃគ្នាបង្កើតភាពជាដៃគូយុទ្ធសាស្ត្រដើម្បីបង្កើនកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងធុរកិច្ចនៅកម្ពុជាជប៉ុនថៃនិងតំបន់ផ្សេងៗនៅក្នុងដំណាក់កាលដ៏សំខាន់នៃការពង្រឹងទំនាក់ទំនងសេដ្ឋកិច្ចនិងឱកាសអាជីវកម្មឆ្លងប្រទេសធនាគារហាថាធនាគារ MUFG មជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុន CJCC និងសមាគមពាណិជ្ជកម្មវិនិយោគកម្ពុជាជប៉ុន CJBI បានចុះដីកាលើអនុស្សរណៈនៃការយោគយល់គ្នាដែលកិច្ចព្រមព្រៀងដ៏មានសារៈសំខាន់នេះគឺមានគោលបំណងលើកកម្ពស់ទំនាក់ទំនងពាណិជ្ជកម្មនិងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចរវាងប្រទេសកម្ពុជាជប៉ុនថៃនិងប្រទេសដទៃទៀតដែលស្ថាប័នខាងលើនេះបានធ្វើប្រតិបត្តិការពិធីនេះបានធ្វើឡើងនៅព្រឹកថ្ងៃទី11ខែកញ្ញាឆ្នាំ2024នេះនៅគេថាមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុន CJCC ហើយតាមរយៈកិច្ចព្រមព្រៀងក្របខ័ណ្ឌដ៏រឹងមាំមួយសម្រាប់កិច្ចសហប្រតិបត្តិការក្នុងចំណោមស្ថាប័នទាំងអស់ត្រូវបានបង្កើតឡើងក្នុងគោលដៅជំរុញការអភិវឌ្ឍអាជីវកម្មនិងកំណើនសេដ្ឋកិច្ចតាមរយៈភាពជាដៃគូយុទ្ធសាស្ត្រស្ថាប័នទាំងនេះដែលបានចុះលេខាខាងលើបដិញ្ញាបង្រឹងទំនាក់ទំនងរវាងអ្នកវិនិយោគនិងអ្នកដឹកនាំធុរកិច្ចនៅក្នុងប្រទេសកម្ពុជាជប៉ុនថៃនិងតំបន់ដទៃផ្សេងទៀតហើយបន្ថែមពីនេះភាពជាដៃគូនេះគឺមានបំណងបង្កើនលទ្ធភាពទទួលបានកលានុរដ្ឋភាពវិនិយោគឆ្លងប្រទេសដោយជំរុញការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជានិងតំបន់អាស៊ានតាមរយៈការប្រើប្រាស់ជំនាញរួមដើម្បីការរីកចម្រើនទាំងអស់គ្នាលោកមិនសុផាប្រធាននាយកប្រតិបត្តិនៃធនាគារហាថាបានមានប្រសាសន៍ដូចនេះថាយើងមានក្តីសោមនស្សរីករាយដែលបានចាប់ដៃគូជាមួយនឹង CJCC និង CJBI ហើយលោកថាកិច្ចព្រមព្រៀងនេះឆ្លុះបញ្ចាំងពីការបដិញ្ញាចិត្តរួមគ្នារបស់យើងនៅក្នុងការជំរុញការវិវត្តសេដ្ឋកិច្ចតាមរយៈការពង្រឹងទំនាក់ទំនងអាជីវកម្មនិងការផ្តល់សេវាហិរញ្ញវត្ថុប្រកបដោយភាពច្នៃប្រឌិតដែលគ្រប់គ្រងដល់កំណើននិងនិរន្តរភាពនៅទូទាំងតំបន់លោកបណ្ឌិតខឹមលៀងដែលជានាយកមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនបានមានប្រសាសន៍ផងដែរថានេះជាកិត្តិយសនិងឯកសិទ្ធិដ៏អស្ចារ្យសម្រាប់មជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុននិងសមាគមពាណិជ្ជកម្មវិនិយោគជប៉ុនវិនិយោគកម្ពុជាជប៉ុនដែលបានចុះលេខាព្រមព្រៀងនេះជាមួយធនាគារ MUFG ដែលជាធនាគារធំមួយនៅក្នុងប្រទេសជប៉ុននិងធនាគារ Hatha ដែលជាធនាគារមួយក្នុងចំណោមធនាគារជាតិមុខផ្សេងទៀតនៅកម្ពុជាលោកជឿជាក់ថាអនុសរណៈយុគយល់នេះគឺជាមូលដ្ឋានគ្រឹះសម្រាប់ភាពជាដៃគូកាន់តែជិតស្និទ្ធនិងប្រកបដោយផ្លែផ្ការវាងស្ថាប័នរបស់យើងក្នុងទ្រង់ទ្រាយតូចភាពជាដៃគូនេះនឹងនាំមកនូវអត្ថប្រយោជន៍ទៅវិញទៅមកតាមរយៈសកម្មភាពអាជីវកម្មជាច្រើនរួមទាំងការគូកងអាជីវកម្មនិងការណែនាំអតិថិជនសក្តានុពលទៅកាន់ធនាគារជានេះទៀតក្នុងទ្រង់ទ្រាយធំភាពជាដៃគូនេះនឹងរួមចំណែកដល់ការពង្រឹងប្រព័ន្ធអេកូឡូស៊ីនៃភាពជាសក្តិរបស់កម្ពុជាតាមរយៈការជំរុញការអភិវឌ្ឍសមត្ថភាពអាជីវកម្មនិងការពង្រីកលទ្ធភាពទទួលបានរាយវត្ថុដែលទាំងនេះជាការលើកកម្ពស់ទំនាក់ទំនងសេដ្ឋកិច្ចនិងជំរុញកំណើនសេដ្ឋកិច្ចនៅកម្ពុជាលើពីនេះកិច្ចព្រមព្រៀងនេះគឺជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងទូលំទូលាយនៃស្ថាប័នទាំងអស់ខាងលើដែលបានចុះលេខារួមគ្នាក្នុងការលើកកម្ពស់ពាណិជ្ជកម្មនិងការវិនិយោគឆ្លងប្រទេសបង្កើតឱកាសសម្រាប់ធុរកិច្ចសក្តិណនិងវិនិយោគិនដើម្បីភាពរីកចម្រើននៅក្នុងបរិបទសេដ្ឋកិច្ចពិភពលោកដែលមានទំនាក់ទំនងគ្នាកាន់តែខ្លាំងឡើងអ្វីដែលកាន់តែសំខាន់គឺភាពជាដៃគូនេះបានពង្រឹងទូនីតិជាយុទ្ធសាស្ត្រ
របស់ធនាគារហត្ថានិងធនាគារ MUFG ក្នុងការគ្រប់គ្រងកំណើនសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាតាមរយៈសេវាកម្មរៃវត្ថុប្រកបដោយភាពច្នៃប្រឌិតនិងកិច្ចសហប្រតិបត្តិការសូមបញ្ជាក់ថាធនាគារហត្ថាបានទទួលការវិតម្លៃជាស្ថាប័នមានស្ថិរភាពរៃវត្ថុរឹងមាំតាមរយៈការរក្សាបាននៅចំណាត់ថ្នាក់បាទ BBB+ បាទ3បាទ B3 ដងបូកបាទអស់រយៈពេល6ឆ្នាំចូលគ្នាពីក្រុមហ៊ុន TRIS Rating ដែលចំណាត់ថ្នាក់នេះសូមបញ្ជាក់ឲ្យឃើញថាធនាគារហត្ថាមានដំណើរការមុខជំនួញរបស់ខ្លួនប្រកបដោយស្ថិរភាពនិងឈានជើងមុខបាទនិងឈរជើងបាទនឹងឈរជើងឈានមុខគេនៅក្នុងទីផ្សារហិរញ្ញវត្ថុកម្ពុជាហើយបន្ថែមជាងនេះទៀតធនាគារហត្ថាទទួលបានការគ្រប់គ្រងយ៉ាងពេញទំហឹងពីសំណាក់ធនាគារក្រុងស្រីដែលជាភាគទុននិចរបស់ខ្លួនដែលរួមចំណែកជំរុញឲ្យធនាគារហត្ថាមានធនធានគ្រប់គ្រាន់និងមានភាពរឹងមាំផ្នែកហិរញ្ញវត្ថុនៅក្នុងប្រតិបត្តិការអាជីវកម្មរបស់ខ្លួន។